កម្លាំងកងរាជអាវុធហត្ថបង្ក្រាបរថយន្តដឹកឈើមួយគ្រឿងប្រគល់ឲ្យជំនាញរដ្ឋបាលព្រៃឈើស្រុកស្នួលកម្លាំងកងរាជអាវុធហត្ថខេត្តក្រចេះបានធ្វើការបង្ក្រាបរថអូសរថយន្តកែច្នៃដឹកឈើមួយគ្រឿងប្រគល់ឲ្យផ្នែករដ្ឋបាលព្រៃឈើស្រុកស្នួលប្រតិបត្តិការបង្ក្រាបរថយន្តសាំយ៉ុងដឹកឈើមួយគ្រឿងនេះធ្វើឡើងកាលពីពេលព្រឹកថ្ងៃទី15ខែឧសភាឆ្នាំ2021នៅចំណុចភូមិក្បាលត្រាចឃុំស្រែចាស្រុកស្នួលខេត្តក្រចេះបើតាមប្រភពព័ត៌មានពីស្រុកស្នួលបានបញ្ជាក់ដឹងថារថយន្តសាំយ៉ុងកែច្នៃដឹកឈើមួយគ្រឿងនេះតែងតែធ្វើសកម្មភាពដឹកជញ្ជូនឈើចេញពីច្រកសម្ពោចស្រាយរនាមឆ្លងកាត់មន្ត្រីជំនាញរដ្ឋបាលព្រៃឈើនិងស្នាក់ការរបស់កម្លាំងជំនាញសមត្ថកិច្ចពាក់ព័ន្ធជាច្រើនកន្លែងនាំឆ្ពោះទៅកាន់ស្រុកមេមត់ខេត្តត្បូងឃ្មុំបានយ៉ាងរលូនដោយមិនស្ថិតនៅក្នុងក្រសែភ្នែករបស់មន្ត្រីជំនាញសមត្ថកិច្ចពាក់ព័ន្ធនោះឡើយប្រពន្ធព័ត៌មានបន្តថារថយន្តដឹកឈើមួយគ្រឿងនេះបានឆ្លងកាត់ទីរួមស្រុកស្នួលកាលពីម៉ោង 5:00 នាទីព្រឹកក៏ត្រូវបានគេរាយការណ៍ទៅកម្លាំងកងរាជអាវុធហត្ថដែលឈរជើងនៅស្រុកស្នួលភ្លាមនោះក៏មានការដឹកនាំដោយលោកវីរៈស្នេតូស៊ូនបូណាគឺធ្វើការចាប់បង្ក្រាបរូបអូសបាននៅចំណុចទីតាំងខាងលើរថយន្តដឹកឈើនេះត្រូវបានកម្លាំងកងរាជអាវុធហត្ថប្រគល់ទៅឲ្យជំនាញរដ្ឋបាលព្រៃឈើដឹកយកទៅរក្សាទុកនៅបណ្ដុះកូនឈើសួនអាពាហ៍ពិពាហ៍ខ្សឹមដើម្បីធ្វើការវាស់វែងនិងកសាងសំណុំរឿងចាត់ការទៅតាមនីតិវិធីច្បាប់